សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីទីបំផុតគងចម្រើនចែងប័ត្រថ្មីផ្ដល់ខ្លួនហើយពីរសខាងណាចាតើគាត់បានចែងប័ត្រចម្រើនមានចំណងជើងអ្វីនោះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជាជាថាប្រិមត្តបាននិយមតាមបានទស្សនាការវិធីប្រឡងសមត្ថភាពចម្រៀងដល់បីល្បាញ X factor Cambodia ប្រកាសជាបានស្គាល់ហើយពីអតីតពេទ្យជនកងចម្រើនជាមិនខានលើពីនេះទោះជាកងចម្រើនមិនលើកពានរំវាន់សម្រាប់រដូវកាលលើកនេះក្តីតែព្រជាប្រិយភាពរបស់លោកមានចម្ពោះទស្សនិកជនមិនน้อยទេនឹងបន្ថែមទាំង កាន់តែត្រូវបានទទួលបានការងារសិល្បៈមិនចេះដាច់ផងដែរដោយឡែកនៅថ្ងៃទី25ខែមេសាឆ្នាំ2020កាលពីម្សិលមិញនេះផលិតកម្មរះសម្័យហងមាសបានបញ្ចេញប័ណ្ណជម្រៀងមួយប័ណ្ណក្រោមចំណងជើងថាសងសាយចុងអូនល្អដែលជាការបកស្រាយដោយលោកគង់ចម្រើនហើយនិពន្ធទំនុកច្រៀងដោយលោកលីស៊ីនហ៊ួននិពន្ធបទភ្លេងនិងសំរួលតន្ត្រីដោយសានសវណ្ណឌិន ក្រោយពីស្ដាប់ចប់ធ្វើឲ្យប្រិមមជាច рам ផ្ទុសការចាប់អារម្មណ៍និងពេញចិត្តជាខ្លាំងនៅទឹកដមដ៏ពីរោះរបស់គងចម្រើនហើយមានអ្នកខ្លះទៀតលើកសរសើរថាពេញចិត្តសម្លេងគាត់ណាស់ពីរោះផ្លាច់មយ៉ាងរងចាំយូរហើយឲលើបានមកដល់ចាការពីម្សិលមិញនេះគងចម្រើនគឺគាត់បានចេញប័ណ្ណជំន ्रिय បតជំន ्रिय បតឲ្យដើមមានចំណងជើងថាសំសាសន៍ចុងអូនល្អដែលអត្តន័យបតជំន ्रिय គឺពិតជាពីរោះមែនទែន ចាក់ដោតអារម្មណ៍សងសាចាស់ខាងណាយើងដឹងហើយថាគង្គចម្រើនគឺគាត់មិនទទួលបានចេញលិភិនៅក្នុងកម្មវិធីប្រឡងចម្រៀង X Fighter K Model រដូវកាលទី1នោះទេប៉ុន្តែភាពល្បាយល្បាយរបស់គាត់ក៏ដូចជាទស្សនវិកជនគ្រប់ត្រគឺមានចំនួនច្រើនដោយសារតែគាត់មានសម្លេងពិរោះហើយរូបសម្បត្តិក៏សង្ហាថែមទៀតចា៎ហើយបងប្អូនប្រកាសជាចង់ទស្សនាវីដេអូបត់ចម្រៀងរបស់លោកគង្គចម្រើនហើយដូច្នេះបងប្អូនអាចចូលទៅ Channel YouTube ផ្លូវការរបស់រះស្មីហង្សា ឬក៏អាចចូលទៅក្នុង description ដែលនាងខ្ញុំបានធ្វើការដាក់ link ជូនបងប្អូនបងប្អូនគ្រាន់តែចុច link នោះនឹងបានទស្សនា video របស់គុំចម្រើនហើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា